សូមគោរពជម្រាបសួរប្រិយមិត្តអានិយមតាមដានស្ដាប់ព្រមមានជំនាញនិងផ្សេងៗតាមបណ្ដាសង្គមយូទូបទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាតំណាងស្រាបៀរកម្ពុជាពេញចិត្តចំពោះការរួមចំណែកហាសិបម៉ឺនដុល្លាររបស់ជីកម៉ុងដើម្បីទប់ស្កាត់នៃជំងឺឆ្លងបើជាមួយនឹងរីរដ្ឋាភិបាលបាទប្រិយមិត្តជាទីគោរពរាប់អាន នៅពេលថ្មីៗនេះមានទាំងតារាសម្ដែងតារាភាពយន្តបាទតារាចម្រៀងបាទនិងអ្នកឧកញ៉ាលោកឧកញ៉ាបាទអាចដំឡើងជំទាវបាទលោកលោកស្រីព្រមទាំងបាទអ្នករកស៊ីតូចធំនានាបានចាប់ផ្ដើមចូលរួមបាទរិះគន់ថាវិការជាមួយនឹងរីរដ្ឋាភិបាលដើម្បីរួមគ្នាទប់ស្កាត់បាទនៃជំងឺឆ្លងប្រភេទថ្មីដែលរកឃើញនៅពេលថ្មីៗនៅក្នុងប្រទេសកម្ពុជានោះ នេះបាទផ្ដល់ផលវិជ្ជមានចំពោះស្ថានភាពនៅពេលបច្ចុប្បន្នលោកស្រីក៏សំណូមពរដល់ប្រជាពលរដ្ឋកម្ពុជានិងក្រសួងពាក់ព័ន្ធទាំងអស់បាទសូមជួយលើកទឹកចិត្តបាទគ្នាទៅវិញទៅមកនិងត្រូវមានជំនឿជឿចិត្តចំពោះកិច្ចបាទខិតខំប្រឹងប្រែងរបស់ភាគីពាក់ព័ន្ធបាទគ្រប់ផ្នែកនិងចូលរួមទាំងអស់គ្នាដើម្បីទប់ស្កាត់នឹងការឆ្លងបាទនៃជំងឺនេះតាមគ្រប់រូបភាពដែលក្រសួងស្ថាប័នមានសមត្ថកិច្ចបាទណែនាំយ៉ាងខ្ជ
អំពីឋានៈដឹកនាំក៏ដូចជាឯកឧត្តមលោកជំទាវបាទលោកលោកស្រីបាទអ្នកដែលមានទឹកចិត្តសប្បុរសទាំងអស់នៅក្នុងនោះផងដែរបាទមហាជនជាច្រើនពិតជាមានការសប្បាយចិត្តបាទនឹងអបអរសាទរយ៉ាងខ្លាំងបាទចំពោះកិច្ចបាទខិតខំប្រឹងប្រែងរបស់បណ្ដាក្រុមហ៊ុនបាទក៏ដូចជាបាទបងប្អូនបាទដែលមានចិត្តសប្បុរសបាទចំពោះប្រជាពលរដ្ឋដែលកំពុងតែជួបបញ្ហាបាទដែលរកឃើញជំងឺឆ្លងនៅពេលថ្មីថ្មីនេះបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា